កោឆ្នាំច័ន្ទលោកដួងឆាយនយមនាកតភារយានិងកូនកូនតលេងកោះបង្កើតនៅស្នាមញញឹមឲ្យអ្នកគមត្រទៀចដូចនេះថា បងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងលោកដួងឆៃក្រោយពេលដែលបានប្រពន្ធខ្មែងឃើញថាលោកនឹងបាននាំដារកសានគ្រប់ទីកន្លែងគ្រប់ពេលវេលាជាពិសេសនៅក្នុងថ្ងៃចុងសប្តាហ៍តែម្ដងដែលបង្កឲ្យមានការចាប់អរំយ៉ាងខ្លាំងជាមួយនឹងនារីដ៏វ័យខ្មែងដ៏ស្រស់ស្អាតរបស់លោកនេះពេលកន្លងតើតែធ្វើឲ្យហ្វេនៗជាច្រើនឃើញហើយផ្ទុះនឹងការចាប់អរំនិងកោតសរសើរប្រពំព្រៀនថាលោកដួងឆៃនៅពេលបច្ចុប្បន្ននេះកំពុងតែសាងក្តីសង្ឃជាមួយនឹងនារីជាទីស្រឡាញ់ របស់ខ្លួនជាពិសេសដែលមានវ័យទៅតែ18ឆ្នាំក្តៅៗហុយៗដែលធ្វើឲ្យលោកដួងឆៃនឹងពេញចិត្តខ្លាំងណាស់ជួយនឹងភរិយានិងអនាគតភរិយារបស់លោកស្របពេលនៅពេលបច្ចុប្បន្ននេះអនាគតភរិយារបស់លោកនឹងក៏ស្រឡាញ់កូនកូនរបស់លោកប្រៀបបានដូចជាលោកស្រឡាញ់ពួកគេផងដែរករណីនេះហើយដែលធ្វើឲ្យលោកដួងឆៃ ពេញចិត្តយ៉ាងខ្លាំងដែលមិនអាចបំភ្លេចបានជាមួយនឹងសកម្មភាពជាមួយនឹងប្រពន្ធជាទីស្រឡាញ់និងអនាគតប្រពន្ធជាទីស្រឡាញ់រហូតដល់ដើ្ននំគ្រប់ទីកន្លែងឥឡូវនេះនំទៅលេងកោះថែមទៀតដែលបង្កឲ្យแฟนៗជាច្រើនបានលើកឡើងផ្សេងៗគ្នាដូចនេះថាដូចក្នុងកម្មវិធីប្រចាំរបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អាន ប្រកាសជាបានជ្រៀប hay ក្រោយពេលដែលបដាច់ចំណងស្នេហ៍ជាមួយនឹងបដិប្រពន្ធជាមួយនឹងអ្នកនាងដេតម៉ាលីណាកាលពីអំឡុងឆ្នាំ2020ហើយរសារខ្លួនឲ្យនៅទំនេររយៈពេលជើងមួយឆ្នាំនោះលោកដួងឆៃ បានភ្ជាប់មកជាមួយនឹងនារីដ៏ស្អាតស្អាតបានភ្ជាប់ពាក្យនិងកំពុងតែរស់នៅជាមួយគ្នាដែលស្ថិតនៅក្នុងវ័យ18ឆ្នាំកាលពីថ្ងៃទី24ខែមីនាឆ្នាំ2022កន្លងទៅមុននឹងលែងលះគ្នាចំណងស្នេហ៍ពីពីពីរបស់លោកដួងឆៃនិងអ្នកនាងដេតម៉ាលីណាបានបន្សល់ទុកនៅកូនប្រុសស្រីចំនួន3នាក់រួមមានទីមួយឈ្មោះដប់គឹមពិសាលហើយដប់ដែលមានបញ្ហាភ្នែកមិន توان នឹងមើលឃើញច្បាស់ឡើយទេ នឹងកូនប្រុសទី2ដែលមានឈ្មោះថាដួងម៉ាដួងណាវិតឬក៏នឹងកូនស្រីបើម្នាក់ទៀតដែលមានឈ្មោះថាដួងរជិនីកុចហៅអូនផលនៅពេលកន្លងមកលោកដួងឆាយគឺធ្លាប់បានលើកឡើងព ਿਆ ពួនជាមួយនឹងកូនកូនរបស់ខ្លួនថាក្មេងក្មេងធំលឿនណាស់គឺកូនខ្ញុំហ្នឹងឯងហើយនឹងខ្ញុំគឺព3រហូតពេលឥឡូវនឹងទាយមើលពេលណាខ្លះ ក៏ខ្ញុំនឹងពោដែរបន្តិចទៀតកូនកូនថុំហើយនឹងឈប់បានពោហើយទោះបីជាពោក៏គេមិនអោយយើងពោទៀតដែរនឹងដល់ពេលដែលពួកគេនឹងចង់ដាល់នឹងចង់រត់ដោយខ្លួនគេចេះអៀនចេះខ្មាសនឹងមានមិត្តភ័ក្ដិមិនសូវមានពេលវេលាជាមួយយើងទៀតទេប៉ុន្តែកូនកូនខ្ញុំវិញគឺឆាប់ខ្ញុំនឹងឆាពោដល់ចាស់តែម្ដង ប៉ុន្តែបន្តទៅលើនេះទៅទៀតនៅក្នុងថ្ងៃទី7ខែមករាឆ្នាំ2023កន្លងទៅនៅពេលដែលលោកនិងអនាគតភាររជានាំគ្នាដើរលេងនោះក៏បានថោះរូបបង្ហោះជាមួយនឹងរូបថតជាមួយគ្នាជាច្រើនសន្លឹកហើយពលពឿថារីករាយថ្ងៃចុងសប្តាហ៍ណាពូមីងបងប្អូនទាំងអស់គ្នានឹងចំណាយពេលវេលាជាមួយនឹងកូនកូនឲ្យបានច្រើនណាក្មេងៗឆាប់ថុំលឿនណាតិចទៀតនឹងពួកគាត់នឹងមានមិត្តភ័ក្តិនឹងទៅរៀនសាលាឆ្ងាយឆ្ងាយអស់ហើយឌួងឆាយ ដល់ឡៃនៅក្នុងឱកាសថ្ងៃបន់ជួឆ្នាំចិនលោកដួងឆាយក៏បាននាំអនាគតភាររានឹងកូនកូនដើរលេងនៅកោះបង្កើតនៅស្នាមញញឹមហើយសួរអ្នកគ្រប់ត្រួតថាទីយມືលេងលេងມືពួកមិញបងប្អូនទាំងអស់គ្នាថាខ្ញុំនាំកូនកូនចាប់អវ័យនៅលើកោះនិងបង្កើតស្នាមញញឹមនឹងអនុស្សាវរីយ៍ជាមួយនឹងកូនកូនឲ្យបានច្រើនពីព្រោះថាពួកគាត់គឺថំលូតលាស់លើនេះណាស់ទីទៀតនឹងគឺជាមិត្តភក្តិ នឹងទៅជាមួយនឹងមិត្តភ័ក្ដិនឹងរៀននៅក្រៅប្រទេសដួងឆាយក្រៅមកគឺលោកដួងឆាយកបាត់បង្ហោះរូបថតអូនភលដែលគេងជាមួយនឹងអនាគតភារិច្ចរបស់ខ្លួនអមដោយសាបញ្ជាក់យ៉ាងខ្លីថាឲ្យតែមានឲ្យតែបានគេងនៅជាមួយនឹងមិញគេគេងនៅកន្លែងណាក៏បានដួងឆាយដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទៅបាននៅព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប